ញៀនឆ្នាំផងដែរបាទមួយថ្ងៃមួយថ្ងៃដើរទៅលេងទីលីអាវ៉ា40បាទដើរទៅលេងទីលីអាវ៉ា40បង្កជំនួសឆ្លោះប្រកែកទោះតែគ្នាវាតបកັບចាក់បាទ40គ្រឿងញៀនបំពេញលើច្បាប់ប្រឡងអត់ជាប់ទេជាប់តែគុកបាទធ្វើឲ្យពុកម្ដាយខ្មាស់គេពេញទាំងស្រុកហើយដល់អស់តម្រេះនឹងកែប្រដៅកូនក្បាលរឿងម្នាក់នេះឪពុកម្ដាយគាត់សម្រេចចិត្តបាទទៅមណ្ឌលកែប្រែមួយយ៉ាងបើចាស់គាត់គេថាពេលកូនទៅដល់មណ្ឌលកែប្រែហ្នឹងប្រហែលជាគាត់គិតពិចារណាអំពីកំហុសរបស់គាត់ហើយកែប្រែខ្លួនធ្វើទៅជាមនុស្សល្អវិញតែគួរសោកស្ដាយបាទស្ទើរតែស្រក់ទឹកភ្នែកសេចក្តីសង្ឃឹមរបស់ឪពុកម្ដាយនោះបានរលាយតាមខ្យល់ហើយជិះដូចខ្យល់ខែកណ្ដឹងអញ្ចឹងដោយសារអីដោយសារតែកូននឹងគាត់អត់បានស្គាល់អំពីកំហុសខ្លួនឯងទេប៉ុន្តែផ្ទុយទៅវិញគាត់បែរជាខឹងក្រុមគ្រួសាររបស់គាត់ថាអត់ស្រឡាញ់គាត់ទេបានបោកបង់គាត់ចោលហើយគាត់ទៅនៅក្នុងមណ្ឌលហើយគាត់ស្អប់ឪពុកម្ដាយជាពិសេសគាត់ស្អប់អូនទាំងពីររបស់គាត់ដែលទើបតែមានអាយុ5ទៅ6ឆ្នាំគិតថាប្រហែលជាឪពុកម្ដាយស្រឡាញ់ពីរនាក់ហ្នឹងហើយបានបោកបង់ខ្ញុំចោលដូច្នេះថ្ងៃមួយបាទប្រហែលជាគាត់នៅមណ្ឌលកែប្រែមួយខែហើយថ្ងៃមួយក្មេងនៅកំពូលនេះគាត់ចេញមកពីមណ្ឌលកែប្រែវិញបាទលូតមកមិនមែនមកធម្មតាលូតរត់ចេញមកហើយត្រឡប់ដល់ផ្ទះចំពេលដែលពុកម្ដាយគាត់នៅហើយក្មេងនៅសាហាវនោះគាត់បានឆ្លៀតឱកាសសម្រាប់អូនស្រីគាត់ទាំងពីរបាទដែលមានអាយុ5ទៅតែ5 6ឆ្នាំតែប៉ុណ្ណឹងហើយនៅពេលដែលពុកម្ដាយត្រឡប់មកវិញបាទពុកម្ដាយហួសចិត្តបាទសាច់ឯងមិនដឹងធ្វើយ៉ាងម៉េចអស់តម្រេះគាត់ក៏ប្រគល់កូនមួយនេះឲ្យទៅប៉ូលីសដើម្បីដោះស្រាយទៅតាមផ្លូវច្បាប់ជួបបើសិនជាកូននេះជាកូនរបស់បងប្អូនវិញតើបងប្អូនគួរដោះស្រាយយ៉ាងណាចំពោះគាត់បាទរឿងនេះវាគ្រាន់តែជាការលើកឧទាហរណ៍មួយតែវាស្រដៀងគ្នាទៅនឹងរឿងរបស់អ៊ីស្រាអែលដែលអ៊ីស្រាអែលជារាជដែលមានក្បាលរឹងបាទមិនចុះចូលមិនស្ដាប់អង្គាប់មិនកែប្រែចិត្តមិនលន់តួចំពោះព្រះព្រះអង្គបានវាចាគេម្ដងហើយម្ដងទៀតតែពួកគេជាមនុស្សដែលឆ្កួតនឹងលងើឆ្កួតនឹងរំពាត់គេនៅតែធ្វើបាបទោះប្រឆាំងនឹងព្រះអង្គទោះបីជាខ្លួនប្រាណគេពេញដោយស្នាមរបួសបាទតាំងពីក្បាលរហូតដល់ចុងជើងយ៉ាងណាក៏ដោយគេអត់បានប្រែចិត្តទៅចំពោះព្រះអង្គទេអាចឃើញនៅក្នុងខ5និងខ6ជាងបើសិនជាយើងទាំងអស់គ្នាមានកូនតែយើងគិតយ៉ាងម៉េចបើសិនជាយើងមានកូនដូចអ៊ីស្រាអែលយើងស្រឡាញ់កូនហ៎បើព្រះជាម្ចាស់ព្រះអង្គស្រឡាញ់កូនហើយព្រះអង្គចង់ផ្ដល់សេចក្តីមេត្តាករុណាដល់ពួកគេតែពួកគេមិនអាចទទួលបានសេចក្តីមេត្តាករុណារបស់ព្រះដោយទាំងធ្វើបាបហើយថ្វាយចាញ់បូជាទៅចំពោះព្រះអង្គនោះទេពីព្រោះគេធ្វើពិធីទាំងអស់នោះគ្រាន់តែជាការសប្បាយសម្រាប់ខ្លួនគេតែប៉ុណ្ណោះដូច្នេះព្រះអង្គមិនសោះប្រទេសចំពោះពិធីផ្សេងផ្សេងរបស់គេនោះទេអញ្ចឹងនៅទីនេះនៅក្នុងខ1ដល់ខ13បានវែងញែកទី1គេបានថ្វាយចាញ់បូជាហើយយើងដឹងហើយថាព្រះជាម្ចាស់ព្រះអង្គជាព្រះដែលបរិសុទ្ធដូច្នេះត្រង់មិនសពព្រះតីនៅពេលដែលតតឃើញមនុស្សមានបាបចូលទៅក្នុងដំណាក់ត្រង់ឡើយហើយព្រះអង្គក៏មិនសពព្រះតីចំពោះដង្វាយរបស់ពួកគេដែរដូចជាបានបញ្ជាក់នៅក្នុងខ11ថាអញធុញទ្រាន់ចំពោះជាមឈ្មោលនិងខ្លាញ់គោបំពន់ណាស់ហើយនៅខ12ក៏បានបញ្ជាក់ថែមទៀតថាកាលណាឯងចូលមកកាលណាឯងរត់គ្នាលេចមកក្នុងអញនោះតើអ្នកណាបានបង្រៀនឲ្យរាល់គ្នាធ្វើដូចនេះព្រះជាម្ចាស់អត់បានបង្រៀនឲ្យគេចូលមកក្នុងដំណាក់របស់ព្រះអង្គដោយបាបនោះទេដោយចិត្តដែលមិនបានកែប្រែនោះទេអានទីនេះនៅក្នុងព្រះគម្ពីរសុភាសិតក៏បានបង្ហាញយើងផងដែរបាទនៅជំពូក21ខ17បានបង្ហាញថាយ៉ាងបូជាដែលមនុស្សមានបាបថ្វាយជាទីស្អប់ខ្ពើមទៅហើយចំណងបកាលណាថ្វាយដោយគំនិតអាក្រក់នោះនឹងគួរស្អប់ខ្ពើមជាអំបានម៉ានទៅទៀត
ដូច្នេះចាញ់បូជាទាំងអស់នោះបានខ្លាយទៅជាដងវាយដែលឥតប្រយោជន៍ទៅទីនៅចំពោះព្រះដោយសារតែគេបានថ្វាយដោយដៃដែលប្រឡាក់ឈាមដែលបានយើងបានឃើញនៅក្នុងចំពោះ59ខ3បានបង្ហាញថាបន្តែឯងរាល់គ្នាប្រឡាក់ដោយឈាមហើយរៀបដៃប្រឡាក់ដោយអំពើទុច្ចរិតដែរប៉ុន្តែប៉ុណ្ណោះព្រះជាម្ចាស់ព្រះអង្គក៏អត់ចង់លឺនៅសេចក្តីអធិដ្ឋានរបស់គេដែរបើសិនជាយើងមើលដូចជាព្រះអង្គស្អប់ពើមចំពោះអ៊ីស្រាអែលតើព្រះអង្គស្អប់ពើមអ៊ីស្រាអែលលែងស្ដាប់ពាក្យទូលអង្វររបស់ពួកគេដោយសារតែគេប្រព្រឹត្តអំពើបាបឬទេមិនមែនទេទ្រង់មិនដែលស្អប់ពួកគេឡើយគឺដោយសារតែអំពើបាបបានខណ្ឌនៅកណ្ដាលពួកគេដែលធ្វើឲ្យពួកគេមិនអាចមើលឃើញព្រះភ័ក្ត្ររបស់ព្រះអង្គដូចជាបានចែងនៅក្នុងចំពូក59ខ2ដែលបានចែងថាគឺជាអំពើទុច្ចរិតរបស់ឯងរាល់គ្នាដែលបានខណ្ឌនៅកណ្ដាលឯងហើយនឹងព្រះទីតើហើយអំពើបាបរបស់ឯងរាល់គ្នាបានបាំងព្រះភ័ក្ត្រត្រង់មិនឲ្យឯងបានមើលឃើញត្រង់ដល់ម្ល៉េះបានជាត្រង់មិនព្រមស្ដាប់ឯងទេនិយាយថាព្រះជាម្ចាស់ព្រះអង្គអាចបោះបង់ចោលកូនរបស់ព្រះអង្គនៅពេលដែលគេប្រព្រឹត្តអំពើបាបនោះទេពីព្រោះព្រះអង្គបានជាព្រះដែលពេញដោយសេចក្តីមេត្តាករុណាដូចបានចែងនៅក្នុងព្រះគម្ពីរទំនុកដំណើរជំពូក103ខ8ដល់ខ11ថាព្រះយេហូវ៉ាទ្រង់ជាព្រះដែលមានពេញដោយសេចក្តីមេត្តាករុណាហើយនឹងសេចក្តីអាណិតអាសូរដូច្នេះតើអ៊ីស្រាអែលអាចទទួលបានសេចក្តីមេត្តាករុណារបស់ព្រះដោយសារអ្វីអ៊ីស្រាអែលអាចទទួលបានសេចក្តីមេត្តាករុណារបស់ព្រះតាមជាការប្រែចិត្តយើងអាចឃើញពីខ16ដល់ខ18បាទនៅក្នុងនាមជាពុកដ៏សប្បុរសម្នាក់ព្រះជាម្ចាស់ព្រះអង្គមិនដែលប្រកាន់ទោសអូសដំណើរចំពោះកូនខ្លួនឯងឡើយទោះបីជាអ៊ីស្រាអែលបានធ្វើបាបយ៉ាងណាក៏ដោយទោះបីអ៊ីស្រាអែលជារាសដែលអាក្រក់យ៉ាងណាក៏ដោយគង់តែត្រង់បានផ្ដល់សេចក្តីមេត្តាករុណាអាណិតអាសូរដល់ពួកគេដែរទោះបីជាត្រង់បានវាចាពួកគេជាចានលើកចានសារយ៉ាងណាក៏ដោយមិនមែនមានន័យថាត្រង់ស្អប់គេនោះទេតែផ្ទុយទៅវិញត្រង់ស្អប់ពើមអំពើបាបដែលពួកគេមានត្រង់បានវាចាពួកគេដូចជាឪពុកដែលវាចាដល់កូនដែរដើម្បីកូនបានប្រែចេញពីអំពើដ៏ឆ្កួតងាយងាយហើយត្រឡប់មករកធ្វើការល្អវិញជាការដែលត្រង់ចង់ឲ្យគេធ្វើដូចជាបានចែងនៅក្នុងខ17ថាចូលហាត់ធ្វើការល្អវិញចូលស្វែងរកឲ្យបានសេចក្តីយុត្តិធម៌ចូលជួយការពារចំពោះមនុស្សដែលត្រូវគេសង្កត់សង្កិនហើយចូលកាត់ក្តីដល់ក្មេងកំព្រាហើយកាន់ក្តីជំនួសពួកស្រីម៉ាយចុះលោកអ្នកបងប្អូននៅថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនបានធ្វើការឆ្លុះបញ្ចាំងពីជីវិតខ្លួនឯងតើលោកអ្នកបងប្អូនបានស្គាល់ព្រះដែលជាឪពុករបស់អ្នកលោកអ្នកបងប្អូនច្បាស់ហើយនៅតើលោកអ្នកបងប្អូនបានមើលឃើញពីព្រះគុណដែលទ្រង់បានធ្វើនៅក្នុងជីវិតបងប្អូនដែរទេតើលោកអ្នកបងប្អូនកំពុងតែធ្វើតាមចិត្តខ្លួនឯងឬក៏ធ្វើតាមបំណងប្រតិរបស់ព្រះដោយសារតែព្រះយេហូវ៉ាព្រះអង្គគឺជាព្រះដែលមានពេញទៅដោយសេចក្តីមេត្តាករុណាអាណិតអាសូរព្រះអង្គមិនបោះបង់ចោលកូនរបស់ទ្រង់នៅពេលដែលគេធ្វើបាបឡើយតែទ្រង់តែងតែខ្វាយខ្វល់ពីគេហើយក៏ផ្ដល់ឱកាសសម្រាប់ពួកគេឲ្យបានកែប្រែចិត្តដែរដូច្នេះទើបព្រះអង្គបានហៅពួកគេឲ្យចូលមកដើម្បីនឹងទទួលបានការអត់ទោសនៅចំពោះព្រះអង្គបងប្អូនហៅបងប្អូនទាំងអស់គ្នាឲ្យហៅជនជាតិអ៊ីស្រាអែលផងដែរឲ្យចូលមកនៅក្នុងខ18ថាព្រះយេហូវ៉ាទ្រង់បានមានបន្ទូលថាមកចុះយើងនឹងពិភាក្សាគ្នាទោះបើអំពើបាបរបស់ឯងដូចជាពណ៌ក្រហមទាំងក៏ដោយគង់តែនឹងបានសោះដូចហេមៀទោះបើក្រហមឆ្អៅយ៉ាងណាក៏ដោយគង់តែបានសោះដូចជារោមជាវិញអ៊ីស្រាអែលបានធ្វើបាបខូចអាក្រក់
ជាប្រជារាស្ត្រដែលពេញទៅដល់អំពើទុច្ចរិតពួកគេមិនអាចជួយខ្លួនឯងឲ្យរួចបានឡើយមានតែការកែប្រែចិត្តហើយពឹងលើសេចក្តីមេត្តាករុណារបស់ព្រះតែប៉ុណ្ណោះនោះពួកគេនឹងមានឱកាសទទួលបានការអត់ទោសដោយសេចក្តីសន្យារបស់ព្រះអង្គគឺជាព្រះយេស៊ូវគ្រីស្ទដែលទ្រង់នឹងយាងមកសង្គត់លើឈើឆ្កាងហើយបង្ហូរព្រះរហិតហើយព្រះអង្គជាអង្វាឲ្យធួននឹងបាបទ្រង់ជាអ៊ីស្រាអែលដ៏ពិតជាកូនឈាមរបស់ព្រះដូចជាលោកយូហានក៏បានពិពណ៌នានៅក្នុងយូហានចំពុក1ខ29ថាលោកនោះកូនឈាមនៃព្រះជាឈាមដែលដោះបាបមនុស្សលោកហើយមិនតែប៉ុណ្ណោះគាត់ក៏បន្ថែមនៅក្នុងកាន់វិបរណៈចំពុក7ចុងខ14ថាគេបានបោកអាវហើយធ្វើឲ្យសងឡើងនៅក្នុងឈាមរបស់កូនឈាមហើយព្រះអង្គជាព្រះអង្គស្មោះត្រង់អង្គបានផ្ដល់ការអត់ទោសនិងសេចក្តីមេត្តាករុណាដល់ជនជាតិអ៊ីស្រាអែលដោយសារតែសេចក្តីអាណិតអាសូររបស់ព្រះយេហូវ៉ាទ្រង់បានផ្ដល់សេចក្តីសប្បុរសសេចក្តីមេត្តាករុណាដល់ប្រជារាស្ត្ររបស់ព្រះអង្គឲ្យគេមានឱកាសទទួលបានការអត់ទោសដោយការកែប្រែចិត្តត្រឡប់មកលន់តួនៅចំពោះអង្គវិញព្រះយេហូវ៉ាទ្រង់បានសន្យានឹងប្រទានការអត់ទោសដល់អស់អ្នកណាដែលកែប្រែចិត្តចេញពីអំពើបាបរបស់ខ្លួនហើយលន់តួប្រែចិត្តឈប់ធ្វើអំពើបាបទោសនឹងព្រះអង្គទៀតដូច្នេះហើយទើបព្រះអង្គបានប្រកាសនៅក្នុងខ19ថាបើសិនជាឯងរយគ្នាស្ម័គ្រចិត្តតាមហើយស្ដាប់សេចក្តីបង្គាប់នោះនឹងបានបរិភោគផលនៃស្រុកដែរពួកគេកែប្រែចិត្តតាមព្រះនោះពួកគេមិនគ្រាន់តែទទួលបានការអត់ទោសប៉ុណ្ណោះទេប៉ុន្តែពួកគេក៏ទទួលបាននូវការប្រោះលោះសម្រាប់ស្រុករបស់គេផងដែរព្រះជាម្ចាស់ទ្រង់នឹងប្រោះស្រុកគេឲ្យបានជាហើយស្រុកនោះនឹងបានផលបរិបូរណ៍សម្រាប់កូនចៅរបស់គេហើយយើងក៏អាចឃើញព្រះពរនេះជាព្រះពរដែលព្រះជាម្ចាស់ទ្រង់បានសន្យាជាមួយនឹងអ៊ីស្រាអែលតាមរយៈលោកម៉ូសេនៅក្នុងកម្មចោទយកថាជំពូក28ខ3ដល់ខ6ហើយនឹងខ11វាជាប្រពរដែលព្រះជាម្ចាស់អង្គនឹងចម្រើនដល់ពួកគេនៅក្នុងទីក្រុងនឹងពេលដែលគេចេញទៅហើយនឹងពេលដែលគេចូលមកហើយតាមរយៈកូនចៅរបស់គេនិងវងសាច់របស់ពួកគេផងដែរហើយគេក៏អាចមានជីវិតដ៏សប្បាយរីករាយនៅក្នុងព្រះយេហូវ៉ានៅក្នុងខ14ចំពោះ48ដូច្នេះព្រះអង្គបានសន្យាការអត់ទោសហើយដល់នៅព្រះពរសម្រាប់អ្នកដែលប្រែចិត្តហើយលន់តួនៅចំពោះព្រះអង្គតែយើងមើលឃើញនៅទីនេះព្រះអង្គជាព្រះអង្គក៏មានបណ្ដាសាដល់អស់អ្នកណាដែលបាក់បោកទោះប្រឆាំងហើយមិនព្រមកែប្រែចិត្តយើងអាចឃើញនៅក្នុងខ20បានប្រាប់ថាបើឯងមិនព្រមប្រែចិត្តវិញហើយបាក់បោកនោះឯងនឹងត្រូវលេបបាត់ដោយមុខដាវពីព្រោះព្រះអស់នៃព្រះយេហូវ៉ាបានមានបន្ទូលហើយព្រះអង្គមានអំណាចព្រះបន្ទូលអង្គក៏មានអំណាចពេលព្រះអង្គមានបន្ទូលនោះនឹងបានកើតឡើងដូច្នេះយើងអាចឃើញថាអ៊ីស្រាអែលជារាស្ត្រដែលបានបែកចេញពីសេចក្តីបញ្ញត្តិរបស់ព្រះអង្គហើយទោះប្រឆាំងនឹងទ្រង់ដូចជាគោដែលមិនព្រមចុះចូលមិនព្រមធ្វើតាមសេចក្តីព្រះសេចក្តីបង្គាប់របស់ព្រះតែព្រះអង្គមិនបានបោកបង់ចោលពួកគេឡើយព្រះជាម្ចាស់បានផ្ដល់ឱកាសឲ្យពួកគេបានចូលមកទទួលបានសេចក្តីមេត្តាករុណាហើយត្រឡប់ទៅព្រះអង្គវិញសរុបសេចក្តីមកព្រះបន្ទូលបានបង្រៀនយើងថាអ៊ីស្រាអែលជារាស្ត្រដែលបាក់បោកទោះប្រឆាំងព្រះដោយមិនបានធ្វើតាមបញ្ញត្តិរបស់ទ្រង់ទេតែព្រះជាម្ចាស់ទ្រង់មានពេញទៅដោយសេចក្តីមេត្តាករុណាអណិតអាសូរទ្រង់ស្មោះត្រង់ហើយនឹងប្រទានការអត់ទោសដល់អស់អ្នកណាដែលត្រឡប់មករកទ្រង់ដោយការលំទោសនៅទីនេះយើងអាចឃើញថាព្រះជាម្ចាស់ទ្រង់មានពេញទៅដោយសេចក្តីមេត្តាករុណាអាណិតអាសូរមានសេចក្តីស្រឡាញ់ចំពោះយើងហើយទ្រង់ផ្ដល់ឱកាសដល់យើងដែលជាមនុស្សមានបាបឲ្យទទួលបានការអត់ទោសដោយសារសេចក្តីស្រឡាញ់នេះហើយបានជាព្រះជាម្ចាស់ប
អង្គបានសន្យានឹងប្រទានព្រះរាជបុត្រាទ្រង់តែមួយយាងមកសង្គត់សម្រាប់យើងទាំងអស់គ្នាហើយទ្រង់មិនគ្រាន់តែចង់បង្ហាញសេចក្តីមេត្តាករុណានេះចំពោះតែអ៊ីស្រាអែលប៉ុណ្ណោះទេប៉ុន្តែព្រះនៃយើងអង្គចង់បង្ហាញសេចក្តីមេត្តាករុណានេះទៅដល់លោកីយ៍ទាំងមូលផងដែរតាមរយៈការយាងមករបស់អង្គព្រះយេស៊ូវហើយព្រះយេស៊ូវជាសេចក្តីសន្យារបស់ព្រះជាកូនជាមដែលស្ដាប់អង្គគជាអ៊ីស្រាអែលដ៏ពិតទ្រង់បានយាងមកសង្គត់នៅលើឈើឆ្កាងបង្ហូរព្រះរហិតដើម្បីនឹងលាងសម្អាតអំពើបាបរបស់មនុស្សលោកតែមនុស្សលោកវិញជាមនុស្សដែលមានពេញដោយបាបមិនស្គាល់ព្រះតែងតែទោសប្រឆាំងនឹងព្រះអង្គមិនស្ដាប់អង្គព្រះចូលចិត្តធ្វើអ្វីៗទៅតាមបំណងចិត្តរបស់ខ្លួនជាជាងតាមសេចក្តីបង្គាប់របស់ព្រះមនុស្សមានពេញដោយបាបមិនអាចជួយខ្លួនឯងទៅរួចពីបាបបានឡើយមានតែពឹងលើសេចក្តីមេត្តាករុណារបស់ព្រះតែប៉ុណ្ណោះហើយអំពើបាបវិញបានខណ្ឌនៅកណ្ដាលបានបាំងមនុស្សមិនអាចមើលឃើញប្រភពរបស់ព្រះទេហើយបានធ្វើឲ្យមនុស្សដាច់ទំនាក់ទំនងរបស់ព្រះទៀតសោតអំពើបាបបាននាំមនុស្សឲ្យទៅរងនៅសេចក្តីជំនុំជម្រះរបស់ព្រះលោកអ្នកបងប្អូនសពថ្ងៃបើពេលខ្លះយើងបោះបង់ចោលព្រះអង្គយើងភ្លេចពីព្រះគុណរបស់ទ្រង់ហើយពេលខ្លះយើងបំអាប់ព្រះនាមទ្រង់ដែលយើងធ្វើអំពើបាបហើយមិនបានលន់តួនៅចំពោះព្រះអង្គយើងជាមនុស្សដែលមានបាបយើងមិនអាចទទួលបានការអត់ទោសដោយការប្រព្រឹត្តរបស់យើងទេមានតែការលន់តួហើយពឹងទៅលើសេចក្តីមេត្តាករុណារបស់ព្រះយេស៊ូវតែប៉ុណ្ណោះព្រះទ្រង់បានរងសង្គត់ជំនួសយើងហើយទ្រង់ក៏ជាព្រះដែលមានអំណាចក្នុងការអត់ទោសហើយទ្រង់ក៏ស្មោះត្រង់ក្នុងការអត់ទោសផងដែរដូចជាបានចែងនៅក្នុងកានគម្ពីរយូហានខ្សែទី1ចំពុក1ខ9ថាបើយើងរកគ្នាលន់តួបាបវិញនោះទ្រង់មានព្រះទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់ទាំងអំពើទុច្ចរិតផងដែរតើលោកអ្នកបងប្អូនចង់បានសេចក្តីមេត្តាករុណានឹងការអត់ទោសរបស់ព្រះទេនៅថ្ងៃនេះតើលោកអ្នកបងប្អូនចង់ឲ្យប្រទេសជាតិរបស់បងប្អូនរួចពីបណ្ដាសាទេបើចង់ដូច្នេះថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនបានលន់តួអំពើបាបនៅចំពោះព្រះហើយបែរចេញពីការអាក្រក់ដែលលោកអ្នកបងប្អូនកំពុងតែប្រព្រឹត្តហើយត្រឡប់មករកទ្រង់ស្ដាប់បង្គាប់ព្រះអង្គទោះបីជាអំពើបាបបងប្អូនខ្មៅកុហកយ៉ាងណាក៏ដោយតែព្រះមិនដែលបោះបង់ចោលបងប្អូនទេអង្គនៅតែហៅបងប្អូនចូលមកឲ្យមានឱកាសក្នុងការកែប្រែចិត្តបងបានជឿព្រះយេហូវ៉ាទ្រង់បានមានបន្ទូលថាមកចុះយើងនឹងពិភាក្សាគ្នាទោះបីជាអំពើបាបឯងបានដូចជាក្រហមទេក៏ដោយគង់តែនឹងបានសອບដូចហេមៀទោះបីក្រហមឆៅក៏ដោយគង់តែនឹងបានដូចជារោគជាវិញព្រះយេស៊ូវទ្រង់នឹងសម្អាតអំពើបាបរបស់លោកអ្នកបងប្អូនដោយព្រះលោហិតដែលព្រះអង្គបានបង្ហូរនៅលើឈើឆ្កាងព្រះនៃយើងអង្គជាព្រះដែលមានពេញទៅដោយសេចក្តីមេត្តាករុណាស្មោះត្រង់ដល់អស់អ្នកណាដែលលន់តួបាបចំពោះព្រះអង្គជួយកែប្រែចិត្តចេញពីអំពើបាបឲ្យលន់តួនៅចំពោះព្រះអង្គនោះបងប្អូននឹងទទួលបានការអត់ទោសព្រមទាំងដោះបណ្ដាសាចេញពីស្រុកបងប្អូនផងដែរប៉ុន្តែបើសិនជាបងប្អូនអត់ប្រែចិត្តវិញបងប្អូននឹងទទួលបាននៅបណ្ដាសាដែលជាការជំនុំជម្រះរបស់ព្រះជាម្ចាស់ដូចជាបានចែងនៅក្នុងខ20ផងដែរដល់បងប្អូនចង់ទទួលបានព្រះពរហើយនឹងសេចក្តីមេត្តាករុណាឬមួយបងប្អូនចង់ទទួលបានបណ្ដាសាដែលជាការជំនុំជម្រះដូចជាជាតិអ៊ីស្រាអែលសូមបងប្អូនបានសម្រួលចិត្តជាមួយខ្ញុំបដាជាព្រះគុណអរប្រគុណព្រះអង្គសម្រាប់ពេលវេលាក៏ដូចជាអភ័យឯកសិទ្ធដែលទូបង្គំមានឱកាសក្នុងការស្ដាប់ព្រះបន្ទូលព្រះអង្គថ្ងៃនេះបដាអើយសូមឲ្យកូនបានទទួលស្គាល់ពីអំពើបាបរបស់ទូបង្គំដែលកូនបានធ្វើបានធ្វើទោសប្រឆាំងនឹងព្រះអង្គគ្រប់ពេលវេលាហើយសូមបានលន់តួទូបង្គំបានលន់តួហើយបានស្វែងរកព្រះអង្គថ្វាយគ្រប់ទាំងអំពើបាបចំពោះព្រះអង្គហើយព្រះអង្គបានលាងសម្អាតអំពើបាបរបស់ទូបង្គំសូមបងឲ្យទូបង្គំបានប្រព្រឹត្តតាមកំហុសដល់ដើរដល់ដើរដូចជាជនជាតិអ៊ីស្រាអែលនោះឡើយ
តែសូមព្រះគុណបានស្វែងរកត្រង់ហើយពឹងទៅលើសេចក្តីមេត្តាករុណារបស់ត្រង់ហើយប្រែចិត្តចេញពីអំពើបាបរបស់ទូលគុំទាំងអស់គ្នាគុណសូមថ្វាយពេលវេលាហើយនឹងការចែកចាយព្រះបន្ទូលព្រះអង្គថ្ងៃនេះក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ